ជាទស្សនីយជនជាទីមេត្រីក្រុមហ៊ុនចៃចៃดนตรีដ៏ធំមួយរបស់ប្រទេសអាឯតដែលមានឈ្មោះថា Spotify បានសម្ដែងបិទក ார ្យាឡ័យរបស់ខ្លួននៅក្នុងប្រទេសរុស្ស៊ីដើម្បីឆ្លើយតបទៅនឹងសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែននេះបតាមការចិញ្ចឹមផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន Reuters Spotify ដែលជាក្រុមហ៊ុនចែកចាយដន្ត្រីដ៏ធំបានប្រកាយដឹងនៅថ្ងៃពុធសប្តាហ៍នេះថាខ្លួនបានសម្្រេចបិទការិយាល័យនៅក្នុងប្រទេសរុស្ស៊ីហើយឆ្លើយតបទៅនឹងការឈ្លានពានរបស់រុស្ស៊ីលើប្រទេសអ៊ុយក្រែននេះបាទតាមការជិញផ្សាយដោយសារព័ត៌មាន Reuters នៅថ្ងៃទី4ខែមីនាឆ្នាំ2022នៅក្នុងលិខិតមួយ Spotify បាននិយាយថាអតិថិភាពទី1របស់យើងនៅសប្តាហ៍មុនគឺសេរីភាពរបស់នីយោជិតរបស់យើងនឹងដើម្បីធានាថា Spotify អ្វីបន្តបម្រើជាប្រភពដ៏សំខាន់នៃប៉ដាមីនជំនួយពិភពលោកនឹងក្នុងតំបន់នៅក្នុងកលតិសៈដែលប៉ដាមីនមានសារៈសំខាន់ជាងណាណាទាំងអស់ បន្ទាប់ពីនេះខ្លួនបានពីនិត្យឡើងវិញរដ្ឋមេតិការរពព័ន្ធចាប់តាំងពីមានការចាប់ផ្ដើមនៃសង្គ្រាមនិងសង្កេតឃើញថាពិភពលោកគឺមានការរឹតបន្តឹងរាល់កម្មវិធីណាដែលគ្រប់គ្រងដោយរដ្ឋាភិបាលរុស្ស៊ីគឺត្រូវប្រកាសដំណើរការជាដំបដោយជាប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ី OT និង Sputnik ជាដំបដូច្នេះហើយនៅពេលនេះស្ពតិវាយបានលុបចោលរដ្ឋមេតិការរបស់ខ្លួនទាំងអស់ដែលមាននៅលើ OT និង Sputnik និងបិទការិយាល័យរបស់ខ្លួននៅរុស្ស៊ីតែម្ដង កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ